សេពិសេសរបស់យើងមកចាំសិនណាកីឡាករឆោគុណលទទួលបានជ័យនេះដោយកីឡាករបង្គោលរបស់បងប្អូនការប្រកួតក្នុងទឹកទី2
ញ្ញាកណ្ដាលលោក4នឹងចៅប្រុសទី1លោកព្រីសច្ចាចៅប្រុសទី2លោកទឹកឡៃចៅប្រុសទី3លោកខិនសៃហេចៅប្រុសទី4លោកមីយ៉ានិងចៅប្រុសទី5លោកអូនគូថោបានចាំបងប្អូនយើងចាំទស្សនាបន្តទៀតសម្រាប់គោលពិសេសរបស់យើងបន្តទៀតសម្រាប់គោលពិសេសមួយរបស់យើងគឺក្រុមការប្រកួតជម្រាបជូនបងប្អូនថាសម្រាប់ការប្រកួតរបស់យើងថ្ងៃនេះគឺជាថ្ងៃចុងឆ្លោះនៃការប្រកួតរបស់យើងឯ TV Final Out Series by KC Cement ព្រោះថាការប្រកួតរបស់យើងបានត្រូវសម្រាប់តាមមួយសប្តាហ៍សិនសម្រាប់ពាក្យពាក្យកម្មនៃគាត់នេះបាទបួនរូបលោកមានសំបាទបួនរូបបាទក្នុងការជួបចម្រាញ់ទាំង32រូបសំណាងរបស់បងបួនតាមការផ្សេងដើម្បីមានប្រពួតនៅសំខាន់ដែរគឺសំខាន់សម្រាប់សំភារវិទ្យាពេទ្យសាធារណៈព្រោះអញ្ចឹងសប្តាហ៍ក្រោយគឺជាវគ្គពាក់កណ្ដាលពេញព្រាត់បាទនៅក្នុងការប្រកួតនៅសាលបុស្សភិមមុនសមេតទូលាងឡៃមកឲ្យដល់កលាករជើងខ្លាំងយុវរុទៀតបាទនេះជាមួយឆ្នាំរងក្រោយបាទអាកាសនេះខែបរិយាកាសព្រោះទីទៀងពោតអញ្ចឹងវគ្គពាក់កណ្ដាលពេញព្រាត់នៅសប្តាហ៍ក្រោយអញ្ចឹងសប្តាហ៍ក្រោយយើងចន្លោះមួយវគ្គទៀតមួយសប្តាហ៍ទៀត
បាទយើងចន្លោះមួយសប្តាហ៍ទៀតយើងឈានទៅដល់វគ្គផ្ដាច់ព្រាត់តែម្ដងដើម្បីស្វែងរកជាមួយនឹងជឿខ្លាំងប្រចាំសង្វៀននិងរដូវកាលទី4របស់យើងជួយទៅកាន់បងប្អូនបានដែរតាមដែលសល់តែ4រូបចុងក្រោយទេបងប្អូនយើងនឹងបានស្គាល់និងបានដឹងបានឃើញថាតើណាស័ក្តិសមជាជឿខ្លាំងសម្រាប់រដូវកាលទី4របស់យើងគណៈកោប្រដាប់ទាំងអស់ប្រសិនបើពួកឯងមិនសុខបងប្អូនសុខទេប្រាប់តែផ្សេងដូចជាការបោកតាចានលៀកមកជាមួយជុំមកហើយចង់ទៅសល់មួយលានទៀតប្រសិនបើកោតែមានជាមួយនឹងជឿខ្លាំងរបស់យើងសម្រាប់រូបទី2បោកតាទៅប្រាប់ក្នុងមួយថ្ងៃ30,000លានដូច្នេះសូមបងប្អូនបារម្ភលើកសនានាប្រគល់គូប្រសិនទី2ដូចតទៅបាទគូពិសេសទី2សេះទី2របស់យើងបាទបងពលប្រហមកលាករមនព្រំបាទវ័យ24ឆ្នាំកម្ពស់1.65បាទទម្ងន់51គីឡូក្រាមប្រកបដោយនៅក្នុងភូមិចង់ព្រែកភូមិព្រែកឯងខណ្ឌច្បារអំពៅរាជធានី7ប្រកួតបាន61ដងឈ្នះ43ដងចាញ់15ដងស្មើ3ដងប្រកួតចុងក្រោយជាមួយកលាករវ៉ាន់វ៉ាន់បាទក្នុងលទ្ធផលឈ្នះបន្ទុកលោកគ្រូវុតលោករាវរតស្ថិតនៅក្នុងសមាគមក្លឹបបាទការិយាល័យទី5កងតបជើងគោហើយជួបជាមួយនឹងជើងខ្លាំងសស្រាក់បង្គោលខៀវសស្រាក់វ័យ21ឆ្នាំទេកម្ពស់ 1.60 ម.ទម្ងន់51គីឡូក្រាមដូចគ្នាស្រុកកំណើតនៅក្នុងភូមិវាសឃុំត្រៃញ័រស្រុកពួកខេត្តសៀមរាបប្រកួតបាន27ដងឈ្នះ21ដងចាញ់6ដងស្មើ0គូចុងក្រោយជាមួយនឹងកលាករពុកវិបលបាទក្នុងលទ្ធផលចាញ់ប៉ុន្តែលោកគ្រូតាមរបៀបរំលឹកគុណគ្រូលោកគ្រូបង្វឹកលោកគ្រូឡុងសារវ័នបាទមាត់ព្រំក៏ហមសាលស្រស់ខៀវបាទបងប្អូនយើងទស្សនាទាំងអស់គ្នាបាទការប្រគួតរបស់យើងនៅសប្តាហ៍នេះជូនទៅកាន់បងប្អូនបាទជួយ like ហើយនិង share ម្នាក់មួយផងបងប្អូនសម្រាប់ការប្រគួតយើងជម្រាបជូនបងប្អូនម្ដងទៀតបាទថាការប្រគួតយើងថ្ងៃនេះបាទគឺនៃការប្រគួតបាទត្រៀមអត់មានគូមានរង្វាន់ទេត្រៀមបាទប្រុងប្រៀបប្រគួតគាត់តែសប្តាហ៍ក្រោយគឺគូមានរង្វាន់ហើយជីវៈពាក់កណ្ដាលតែម្ដងអាអរគុណណាឥឡូវមកទស្សនាមនរមបុគ្គលក្រហមសល់ស្រាប់អង្គុលភៀវបាច់សាលសាលលោកគ្រូដែរចៅក្រុមគាត់ថាគ្រូនេះល្អមើលបើថាគាត់ស្គាល់កណ្ដាលកជើងខ្លាំងបាទអង្គុលជនរបស់យើងដែលថាមកច្រឡើណាទឹកមួយទឹកអីនោះវាយយើងហ្នឹងដែរ
បាក់តិចតិចតែបាក់ខេកខេកលេងលេងសិនអូមុនគ្រីស្ទីយ៉ាម្នាក់មួយបងបាទសម្រាប់អ្នកគ្នាជាមួយនឹងគូពិសេសរបស់យើងសម្រាប់តកប្រកួតប្រដាល់មិនខ្វាច់គុណប្រដាល់ខ្មែរសម្រាប់កម្ពុជាជាវិ Final Call 3 by Kesman នឹងជម្រាបជូនបងប្អូនឲ្យបានដឹងបាទសម្រាប់ការប្រកួតយើងថ្ងៃនេះបាទសប្តាហ៍ក្រោយបានយើងចូលដល់វគ្គពាក់កណ្ដាលផ្នែកប្រវត្តិបាទអូខេឥឡូវមកយកអារម្មណ៍របស់លោកអ្នកមកទស្សនាបន្តទៀតមួយដៃឆ្វេងរបស់ស្រស់ជារមនៅមិនទាន់មានក្បាច់នៅឡើយលោកឆ្វេងមួយស្រស់ឆ្វេងស្ដាំមួយឲ្យចំកណ្ដាលក្បាលមួយដៃឆ្វេងរបស់ពីរមពីរដៃស្រស់ខែម្ដាយវិញកំហើយថាជួងរបស់ពីរមមួយមួយដៃឆ្វេងរបស់ស្រស់ចូលវិញអីអេលេងបានមួយដៃខោឆ្វេងខោរបស់ពីរមបាទបងប្អូនជួយស្រាផងបាទចាប់ដើមជក់ចិត្តបារបារហើយមួយជើងជួងមួយមួយដៃផែមរបស់ស្រស់អីអាតោះឆ្វេងស្រាំជួងមួយជួងសងវិញអីអូយឡឡនេះបាទជួយស្រាបន្តមួយដៃឆ្វេងរបស់ស្រស់ហៅមួយ2 3 4របស់ស្រស់ផែមចូលបន្តទៀតរៀមអាកាដល់សុខអូនណាវិញស្ដាំបុរការប្រគួតរបស់ស្រស់27ដងហើយទៅរុំមក61ដងឯណោះអីអាការប៉ះគ្នានេះមិនខុសបណ្ណងទេមួយដៃខុសគោដៅរបស់ស្រស់អីអាចាប់កាច់មួយស្រស់ដូចជាចាញ់កពួររបស់ពីរុំតិចអីអូយបាទទស្សនាបន្តនេះសម្រាប់លោកអ្នកនៅកំពុងតែតាមទស្សនាមួយដៃខោឆ្វេងល្អមែនទេរបស់ស្រស់ចាប់ខោកាច់ត្រៀមមួយជួងមួយទៀតដាច់មួយសិនលោកញ៉ាក្តាមបំបែកអីអើយរុំកាដារៀមច្បងរៀមច្បងជាមួយនឹងរៀមប្អូនទេមួយដៃឆ្វេងរបស់ពីរុំពីរដៃរបស់ពីរុំតវ៉ាត់មួយរបស់ពីរុំរយៈវិញសងពីស្រស់មួយដៃឆ្វេងរបស់ពីរុំចូលបញ្ចប់គាត់មួយដៃមួយទៀតអូយអើយក្រហមច្បោះហើយស្រស់ពីរដៃបីដៃញុលញុលមួយធ្វើអាការេបរមស្រស់ដកខ្លួនបន្តិចមួយដៃឆ្វេងចូលពោះទឹករយៈឆ្វេងមួយរបស់ស្រស់មួយដៃឆ្វេងរបស់ពីរមអាយ៉ាអត់ខំខំអត់ជាប់មួយដៃទៀតអាយ៉ាចាប់ទឹកទី1អូយអូយមិនយ៉ាស្រស់នៅតែអញ្ចឹងអញ្ចឹងសន្លប់មកគេហើយបាទអញ្ចឹងតរាប្រឹងនេះតែបងប្អូនយើងជួយ share មកអ្នកមួយបងណាបាទអញ្ចឹងខ្ញុំជាអាការនេះសូមបាទជម្រាបជូនបងប្អូនតិចបាទជាមួយនឹងការប្រកួតរបស់យើងនៅសប្តាហ៍នេះគឺជាសប្តាហ៍គេហៅថាចន្លោះបាទទុកឱកាសឲ្យជើងខ្លាំងទាំងពួតរូបរបស់យើងបាទដែលជាអ្នកសម្លឹងឃើញបាទជាមួយនឹងទឹកប្រាក់4000ដុល្លារនោះបាទសម្រាប់នៅវគ្គពាក់កណ្ដាលផ្នែកប្រវត្តិសិនអូការប្រគួតរបស់យើងនេះនៅសប្ដាហ៍ក្រោយវគ្គពាក់កណ្ដាលផ្នែកប្រវត្តិ4នាក់នៅលើសង្វៀនជម្រុះដើម្បីយកជាមួយនឹងលេខ1លេខគេថាជើងខ្លាំងប៉ះខ្លាំងដែលប្រគួតគ្នានៅវគ្គផ្នែកប្រវត្តិរបស់យើងអញ្ចឹងគេថាសម្រាប់សប្ដាហ៍នេះសប្ដាហ៍ក្រោយវគ្គពាក់កណ្ដាលផ្នែកប្រវត្តិចូលសប្ដាហ៍ក្រោយនេះយើងសម្រាប់មួយទៀតហើយយើងចូលដល់សប្ដាហ៍ក្រោយគឺជាសប្ដាហ៍គេថាវគ្គផ្នែកប្រវត្តិតែម្ដងចង់ដឹងតាល្អមើលដែរហើយតាមដំណឹងមកថានៅវគ្គផ្នែកប្រវត្តិនោះយើងមានជាមួយនឹងគូពិសេសមិត្តភាពកម្ពុជាថៃរបស់យើងទាំងជើងខ្លាំងប្រចាំស្រុកខ្មែរបាទ
ជើងខ្លាំងប្រចាំស្រុកខ្មែរហ្នឹងគឺមកចូលរួមប្រកួតទៀតចង់ចង់ដល់តាជើងខ្លាំងប្រចាំស្រុកខ្មែរមួយណាមកប្រកួតនៅវគ្គផ្ដាច់ព្រាត់ជាមួយនឹងកីឡាករថៃដើម្បីឲ្យបងប្អូនបានទស្សនាផ្លែទី1ស្វែងរកជាមួយទៅនឹងជើងខ្លាំងបាទគេហៅថាម្ចាស់ពានរង្វាន់របស់យើងទី2គឺយើងនឹងបានឃើញនៅការប្រកួតសម្រាប់ដែលគេហៅថាគូពិសេសរបស់យើងកម្ពុជាថៃទៀតចង់ដឹងតែល្អមើលហើយបងប្អូនដែរជូនទៅកាន់បងប្អូនអ្នកកំពុងតាមដានទស្សនាទាំងអស់គ្នានៅថ្ងៃនេះបងប្អូនយើងទស្សនាមកសិនជាច្រើនក្តីដែលបងប្អូនយើងអ្នកខ្លះក៏គាត់ឆ្លាញ់នៃវិស័យកីឡាបដាល់អញ្ចឹងក៏នឹងជួយ share ម្នាក់មួយមកល្អណាស់ជាជួនបងប្អូនថាយើងនៅមានជាមួយនឹងកម្មវិធីខ្មែរខ្វាយក្នុងពេលឆាប់ឆាប់ខាងមុខនេះជូនទៅកាន់បងប្អូនទស្សនាយើងចាំមើលតើកម្មវិធីខ្មែរខ្វាយរបស់យើងហ្នឹងគឺល្អមើលខ្លាំងកម្រិតណាជាបន្តរៀតត្រៀមណាគេហៅថាកីឡាករជើងខ្លាំងបាទច្រើនប្រទេសណាស់ដែលមកធ្វើការប្រកួតជាជំរុញប្រកួតដែលគេហៅថាការប៉ះគ្នានៅលើសង្វៀននៃខ្មែរខ្វាយដែលការរៀបចំរបស់ស្ថាប័ននេះទទួលនឹងជួយនឹងទ្រទួលខនយពលការប្រពន្ធប៉លីក្រាមរបស់យើងផងដែរបាទតើទី2ស្នូកណ្ដឹងមកដល់ប្រតាមរបស់ខ្មែរគូពិសេសទី2គូពិសេសទី2ទី2ដល់ទី2កលាករបង្គោលក្រហមមនភិរមកលាករបង្គោលជឿសស្រស់អាយ៉ាលោកឆ្វេងដូចគ្នាមួយដៃឆ្វេងរបស់ភិរមទៀតមួយដៃឆ្វេងក្រុមចង់ប្រចាំមាត់សងខ្លីទៅវិញទៅមកសងដូចគ្នាគាត់ថែបានមួយជើងវិញពីស្រស់ចាប់បានព្រមធ្វើអីយ៉ាអត់ទេអាឡោះចេញតាន់បាទព្រមបបិសតដល់61ដងបាទសស្រស់នេះតែ27ដងដែរបាទអារៀបបោនហើយអានោះរៀបច្បងបាទតែមើលអាការលៀតទៅតាមប្រកួតហ្នឹងគឺអេបាទបាយគ្នាទៅថាបានដែរមួយដៃថែមួយជើងទៀតរបស់ស្រស់មួយដៃខោចោលកញ្ចប់មាត់ចាប់បានធ្វើអីនេះគួងមួយរបស់ជើងអាយ៉ាពីរំយកផ្ដាំកជ្រោលហើយបាទចង់មើលអូនហើយចង់មេឃចាប់កាច់មួយកាច់គ្រឹះហោមួយពីរំទៅគួងមួយទៀតអីយ៉ូយបាទស្រស់មិនថាអីទេទោះបីជាក្រុមវាយខ្លួនឈឺយ៉ាងណាក៏ដោយក៏ញញឹមដាក់ដែរមួយដាច់ចោលបដាក្បាលឬក៏ផ្លោះអីអូយបាទមែនទេមួយជើងវិញរបស់ស្រស់មួយដៃទៀតអេអាចចាំកន្លែងការពារបើតើកុំទាត់ចំកន្លែងហ្នឹងអូនឈឺមែនឈឺដល់ខ្ញុំទេអាប្អូនខ្ញុំក៏វាឈឺដែរមួយដៃអត់ទាត់ចូលខុសគ្នាអេយ៉ាភិរមដើរចូលគួងរបស់ភិរមមួយអេយ៉ាអាយយអរនេះមួយដៃឆ្វេងខោរបស់ស្រស់មួយដៃរបស់ស្រស់ទៀតរមមេដាចូលមួយដៃរបស់ភិរមស្គួងរបស់ស្រង់ស្គួងសទៅវិញទៅមកលោកអាញាក្តាប់បបែកអាយប៉ះគ្នាមែនតើណាថ្ងៃនេះភិរមដាចូលទៀតនេះរបស់ស្រង់មួយធាក់ពីស្រង់មួយទៀតធាក់ចេញទៀតមួយដៃរបស់ភិរមតពីស្រង់តិចវិញជួងគួងរបស់ភិរមមួយស្គួងភិរមមួយទៀតអាយអើយមនភិរមជើងខ្លាំងអាយ៉ា ក្រេស
តាមរហូតបាទចូលចំគោលគោលដៅរបស់យើងល្អមែនតើសម្រាប់ការគូមួយនេះមួយដៃរបស់ភិរមទៀតភិរមដើរចូលស្រស់ធ្វើអីចេះតវត្តជើងក្រោយមួយខោទួលមួយខ្លួនឯងហើយគេថាក្បាច់ស្រងែពេនបាទបាទស្រងែពេននេះពេនតែខ្លួនឯងមួយដៃរបស់ភិរមចូលកញ្ចប់ពោះទួលព្រុសឬសតបឿអីអើយអេព្រមញញឹមដាក់ស្រស់មួយមួយដៃឆ្វេងរបស់ភិរមគាត់ស្ដាំមួយទៀតមួយដៃសរបស់ភិស្រស់វិញកុំឲ្យថាដើរវាយសោះពីគួររបស់ភិរមមួយទៀតវិញស្ដាំមួយបាច់គ្រាអាយ៉ានីតិក៏ចោតដល់ដែរសម្រាប់ទឹកទី2របស់យើងចាប់ទឹកទី2អីហេអបើអបើអូអាសុំដេញគាត់ត្រូវគូនេះមួយណាបងប្អូនទស្សនិកជនយើងកំពុងតែមកចូលរួមតាមដានទស្សនាច្រើនមែនទេហើយដែរបាទទីទៀតបងប្អូនបានទស្សនាសម្រាប់ទឹកទី3ជាមួយនឹងគូជឿខ្លាំងរបស់យើងតែនេះយើងមាន5គូបាទយើងមាន5គូជូនដល់បងប្អូនទស្សនាទាំងអស់គ្នាឲ្យបានជក់ចិត្តអារម្មណ៍តែម្ដងសម្រាប់សប្តាហ៍ក្រោយគឺជាវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រអញ្ចឹងវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រនេះបងប្អូនយើងត្រៀមទស្សនាទាំងអស់គ្នាបាទអ្នកឲ្យទឹកចេញក្រៅ
បាទឥឡូវនេះយើងមកទស្សនាសម្រាប់ពិសេសទី2ទឹកទី3បាទទស្សនាបន្តទៀតសម្រាប់ជើងខ្លាំងបង្គោលក្រហមមនព្រមមង្គលខៀវសល់ស្រស់មួយដៃពីរដៃរបស់ភិរមចូលបញ្ចប់មាត់បញ្ចប់មុខចូលបញ្ចប់ភ្នែករបស់សល់ស្រស់ជួងមួយរះរបស់ភិរមជួងមួយនេះភិរមអាយ៉ាមើលអីចេះបាទទៅរួចទេមើលទៅអេមួយជើងទុកវិញគេថាទូលទទួលមួយមួយដៃពីរដៃរបស់សល់ជួងរបស់ភិរមចូលជួងមួយទៀតអីអើយបាទលោកអាញាកណ្ដាលគាត់អត់ចង់តាន់បាទភិរមចង់វាយរុំរត់ទៅទៀតតាន់ទៀតអស់គោលដៅចូលបន្តជួងរបស់ភិរមមួយទៀតជួងភិរមមួយទៀតអីអើយបាទដួលហើយអូយ2 3 4 5អូយងើបលេងរួយហើយ6ហើយដល់ទីរាយ8 3ទឹក3ហើយយើងស្អត់ទឹក3ទៀត10អើយអើយមែនស្លាប់ទៅហើយអូយចុកចាប់អាណែគេថាចាំបានថារៀងបងអូនមិនទៅជាឈ្នះរៀងបងប្រហែលទេព្រះរៀងបងសាក់សាមមែនដែរបាទព្រះរំជគួងតាប៉ិនជគួងគាត់លេងល្អណាស់បាទវគ្គមុនក៏ជគួងឥឡូវវគ្គនេះក៏ជគួងទៀតអីសល់ស្រស់មិនអាចទៅរួចទេអញ្ចឹងជាលទ្ធផលហើយជើងខ្លាំងមនព្រះរំដាក់កាមេរ៉ាចោះទីទៅបាំងឲ្យវាយគ្នាឡើងហើយអូខេបាទអញ្ចឹងបងប្អូនឃើញហើយបាទសម្រាប់គូទី2របស់យើងនេះគឺជាលទ្ធផលមិនបាច់មើលកដាស់វិញនេះឆៃច្រើនមើលឃើញនឹងភ្នែកជាក់នឹងភ្នែកតែម្ដងគឺកីឡាករមនភិរមបងប្អូនក្រុមកីឡាករមនភិរមទទួលបានជ័យជំនះដោយកីឡាករកំពុងគៀវបោះបង់ការប្រកួតក្នុងទឹកទី3បោះបង់ការប្រកួតក្នុងទឹកទី3បាទទៅមិញរួយមួយជួងឈឺយ៉ាងណាអាអាចង់បងប្អូនយកមកទស្សនាជាបន្តបន្តបាទក្រុមជំនួយលោកអ្នកអាចកាប់ប្រកតាមផ្លែគូទី3បាទតែការតាមលោកអូគូខលោកចៅក្រុមទី1មកដល់ទី3របស់យើងចៅក្រុមទី2លោករឿងសរុនចៅក្រុមទី3លោកកិតសរុនចៅក្រុមទី4លោករីសច្ចានិងចៅក្រុមទី5លោកសវណ្ណជាមួយនឹងសោតខេវិនបាទសុតខេវិននេះក៏ជើងខ្លាំងដែរហើយសុកសវណ្ណនេះក៏ជើងខ្លាំងដូចគ្នាថាខ្លាំងប៉ះខ្លាំងហើយសម្រាប់សប្តាហ៍នេះជូនទៅកាន់បងប្អូនទស្សនាបាទទីនឹងឡើងលើសង្គមប្រកួតហើយហើយការប៉ះគ្នាថ្ងៃនេះដូចយើងបានជម្រាបជូនថាយើងមានជាមួយនឹងពុតឆ្វាយរទីបាទយើងនៅមានជាមួយនឹងគូពីសុខសុបាគូមិត្តភាពបងជាថៃបាទបន្តពីសុកសវណ្ណនេះហើយនៅសូនខេវិនទៅគឺពុតឆាយរទីជាមួយទៅនឹងពីឆៃមកពីថៃបាទពីឆៃនេះក៏ជាជើងខ្លាំងដូចគ្នាចង់ជួបទៅកាន់បងប្អូនទស្សនាបន្តតែម្ដងគាត់តែជាជើងខ្លាំងសុខសวัสดิ์ហើយនឹងសូត្រខេវិនឡាវមកអូនអៀងឡៃបាទជាអ្នកឲ្យទឹកប
ពាក់ថ្លោកពាក់អីហ្នឹងហើយឥឡូវលោកគ្រូអូបុធំទៅស្ទាបមើលអត់តាមមិនទាន់ដាក់ថ្លោកទេឆោងថ្លោកទៅយើងបាទយើងនឹងប៉ះគ្នានៅថ្ងៃនេះគឺជើងខ្លាំងដូចគ្នាតាមកម្មវិធីរបស់យើងគឺ KC Mun គង់វងរបំជូអង្វែង TV បន្ទាប់ពណ៌បៃតងទីយកបរិស័ទជីវិតស្រស់ថ្លាពីអូទីកាបាងជួយរួចសម្បត្តិសំណុំនឹងនរទីអូទីកាបាង TV បន្ទាប់ពណ៌បៃតងស្រស់យ៉ាងដាក់ស្អាតបងកម្មវិធីនេះទឹកទី3បាទសូមជម្រាបបងប្អូនទស្សនាទាំងអស់គ្នាបាទសម្រាប់ KC Mun ជាថ្ងៃទី5នៅអូស្ត្រីបៃ KC Mun បាទបានទទួលបញ្ចប់នៅវេសកកម្មនៅជុំទី3ដើម្បីបកឲ្យដាក់ប្រគួតនៅរយៈពេលខាងក្រោយនៃសប្តាហ៍ក្រោយទុកពេលឲ្យគាត់មានឱកាសនៅសប្តាហ៍អវកាសបច្ចុប្បន្ននិងបច្ចេកទេសពីសមត្ថភាពរបស់ខ្លួនដើម្បីត្រៀមប្រគួតនៅរយៈពេលខាងក្រោយសប្តាហ៍ក្រោយដើម្បីថាតើកីឡាករជាខ្លាំងខ្លួនណាតាមនឹងប្រគួតនៅរយៈពេលគាត់ស្វែងរកជើងឯងទឹកប្រាក់$4,000ដុល្លារបាទជាការបន្តពេលស្កាត់តាមតាំងពីជុំទី1ជុំទី2ជុំទី3ត្រូវបានបញ្ចប់កីឡាករទាំងពួកនៅជុំទី3យើងបញ្ចប់ហើយតាំងពីសប្តាហ៍មុនមកហើយជុំទី3ឡើងជួបគ្នានៅសប្តាហ៍ក្រោយគឺជុំទី4គឺវគ្គពាក់កណ្ដាលប្រចាំរបស់ក្រុមហ៊ុនតែមានទឹកប្រាក់$4,000ដុល្លារ $2,000ដុល្លារ $6,500 ដុល្លារនិង $5,000 ដុល្លារនៅក្នុងដៃរៀនទីគឺកាសនេះមានសម្រាប់ក្រោយមានរយៈពេល1000ឡាបងឡាបងប្អូនបាទតែមួយវាដល់ឡាដល់ប្រាក់$1,000ហើយកន្លងណាតែនឹងអង្គការឡើងទៅសម្ដៅមិនប្រាក់ចំនួន750ដុល្លារសម្រាប់ប្រកាសប្រគួតទាំងអស់ប្រសិនបើអង្គការណាក៏ប្រគួតនៅក្នុងតូស្គូលរបស់ខ្លួនឲ្យសម្លងទៅប្រាក់ពិសេសដូចជាមកកាត់ចាំជួបមកពលិបមកទៅឯអេតាស៊ីងឧបត្ថម្ភមួយនេះទៀតប្រសិនបើកន្លងមានស្នាមរួមហើយទៅប្រគួតអេតាស៊ីងតាមមួយទេបីទៅនេះបកតែមុននឹងជួបជាមួយនឹងប្រគួតគូពិសេសបីចំណុចទៀតចំណុចសំខាន់ទៅដល់ម្ចាស់ឧបត្ថម្ភនៃកម្មវិធីអង្គការសមភាពសិមិនរកមកគូគុំជាមួយបាយពីបបអសាទៅជាមកវាសំខាន់ជាបាទបាទចង់ត្រៀមមកទស្សនាបងប្អូនជាមួយនឹងការប្រកួតរបស់យើងនៅសប្តាហ៍ក្រោយគឺជាគូបាទពានរង្វាន់របស់យើងបាទនេះវគ្គតក្រាបៃត្រាន់4នាក់ដែលប៉ះស្រីអញ្ចឹងគឺយើងនឹងស្វែងរកឃើញជាមួយនឹងគេហៅថាអ្នកចាញ់ហើយតំណាងអ្នកឈ្នះ2រូបចាញ់2រូបអញ្ចឹងអ្នកឈ្នះ2រូបនោះគាត់នឹងធ្វើការឡើងទៅប្រកួតបាទអ្នកឈ្នះប៉ះឈ្នះហ្នឹងបាទហើយនឹងចាញ់ប៉ះចាញ់បាទចំណុចលេខ1លេខ2លេខ3និងលេខ4អញ្ចឹងយើងកន្លែងទៅមើលជាមួយទៅនឹងគូបាទការពីការយើងប្រកួតនៅកីឡាករនេះមានឆារារដូវកាលទី3បាទនេះចង់ក្រោយនឹងលើបញ្ញាជាមួយទៅនឹងជើងខ្លាំងនេះបងថាអូអេប្រព័ន្ធបញ្ញាគូមែនតើបាទឬឯខ្វាយគុំគ្រូតែរដ្ឋ
ារនោះគ្រូបង្រៀនទុកទៀតតែរត់អត់ធ្វើបានល្អមែនទេបាទដាក់មើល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 តែបញ្ហាគឺការងើបមិនរួចបាទសុខសុខបានបាទសុខសុខបានមកគោក្រហមមានកម្ពស់ត្រឹម19ឈ្មោះគីវ72ទៅ60គីឡូក្រាមមានសកម្មភាពនឹងភូមិក្រុងគូភូមិចរមលេខ6ខណ្ឌសៃកាវិទ្យាភូមិ2ប្រកួតបានចំនួន63ដងឈ្នះ30ចាញ់18និងស្មាត់ប្រាហើយគុំគ្រូតាមរបៀបគ្រប់គ្រងគុំគ្រូរួមបានលោកស៊ូមុនសូមកពីក្លឹបបាក់សៃស្លាតៃលោកសេនាកញ្ញាសម្ដែងនាមស្គាល់កីឡាករភូមិ2រាជធានីភ្នំពេញសូខេវិនសម្រាប់ជាមួយតំណាងគូតាមពិសេសទី3របស់យើងមកព្រមទស្សនាបាទជាមួយនឹងជើងខ្លាំងសុខសវណ្ណវ័យ24ឆ្នាំកម្ពស់ 1.63 ទម្ងន់60គីឡូក្រាមលោកកណ្ដាលនៅកម្ពស់ទី3ឃុំស្មាច់មានជ័យស្រុកក្រុងខេមរៈភូមិន្ទខេត្តកោះកុងប្រពន្ធបាន97ដងប្រដាក់71ដងចាញ់16ដងស្មើនឹង10ដងប្រកួតជាមួយនឹងកីឡាករណាមរៈបាទណាមរៈលទ្ធផលឈ្នះបន្ទុកក្នុងគំរូតាមរបៀបលីនីលេងទឹកបាទនេះកោះកុងបាទនេះកោះកុងប៉ះគ្នានេះហើយលោកគ្រូបង្វឹកលោកគ្រូទឹកឡៃហើយលោកគ្រូធនសុភាស្ថិតនៅក្នុងសមាគមក្លឹបកងពលធំអន្តរការគមលេខ2កកបង្គោលខៀវសូតខេវិនអាយុ19ឆ្នាំកំពស់ 1.72 បាទគួរមែនតើ960គីឡូក្រាមដូចគ្នាស្រុកកណ្ដាលនៅក្នុងភូមិបាទក្រៅគោខុំគីឡូម៉ែត្រលេខ6ខណ្ឌរសៃកៅភ្នំពេញប្រកួតបាន63ដងអ្នក40ដងចាញ់18ដងស្មើ5ប្រកួតចុងក្រោយជាមួយកីឡាករផានព្រះចាញ់បន្ទុកបាទគុំគ្រូតាមរបៀបរបស់គុំគ្រូលោកគ្រូបង្វឹកគឺលោកសួនបុនសូស្ថិតនៅក្នុងសមាគមក្លឹបបាក់សៃស្លាប់ដែរចង់សុខសវណ្ណជាមួយនឹងសូតខេវិនបាទអ្នកភ្នំពេញប៉ះគ្នាជាមួយអ្នកក្រុមកោះហើយបាទប្រកួតគាត់លោកមុនសវណ្ណឈ្នះបន្ទុរីឯខេវិននោះចាញ់បន្ទុអ្នកចាញ់ប៉ះអ្នកឈ្នះមើលអូខេយូវិនអូខេអឺអប្រូវាយគ្នាណាប្រូណាបាទមិនឡើងមកជូជូអីប៉ះប៉ះគ្នាទេត្រៀមនេះបងប្អូនណាបាទរបៀបស្ដារទៅអារម្មណ៍ប្រដាប់លោកថ្មាការប្រកួតរបស់យើងទឹកទី1គូទី3ទឹកទី1គូពិសេសរបស់យើងកាលក៏បង្គោលក្រហមរៀងទៀបបន្តិចសុខសវណ្ណកលកកពស់ 1.7 សូតខេវិនបាក់សៃស្លាប់ដែរបាទយ៉ាលូបានឆ្ងាយល្អសវណ្ណណាត់ព្រឺបាទចង្គួងមួយចង្គួងសងទៅវិញទៅមកអីយ៉ាចង់ហូបទឹក3ហូបទឹក2ហូបទឹក1ចង្គួងមួយទៀតសវណ្ណច្អើតក៏ច្អើតបានចង្គួងគេដល់
បើអត់ឆ្អើតទេអាចចំកន្លែងពោះទឹកចំមកកន្លែងគេថាកស៊ូទឹកប៉ាន់ប៉ែរបស់តាបាទបងប្អូនយើងជួយសែអ្នកមួយមើលបាទអរគុណស្រាកតាបានទស្សនារបស់គ្នាបងប្អូនណាបាទចាំមើលវគ្គពាក់កណ្ដាលពេជ្រគាត់សង្ឃឹមតែបងប្អូនយើងនឹងទស្សនាឲ្យបានច្រើនកកតនៅសង្វៀននឹងតាមរយៈការ live លើផេកផ្លូវការ TV5 New របស់យើងបាទទស្សនាសម្រាប់គូពិសេសទី3ក្រហមសុខសវណ្ណខៀវសុទ្ធខេវិនញួញួញួបាទអោមួយជួងស្វែងស្ដាំមួយចាប់បោកមួយអីអារៀងទួយល្អតតែក៏វែងគេបាននេះសោះមិនបានទេប្រូបាទប្រូបាទប្រូសវណ្ណតាត់មួយរបស់សវណ្ណមកឲ្យខេវិនមកអោបជាប់តែគ្រៀលេងលេងសិនមួយដៃឆែមួយកែងជួងមកតបតបបាទមកចិត្តចិត្តខ្ញុំខ្ញុំចេះប្រួយប្រួយដែរមួយជុំគួងមួយបោះសវណ្ណសងវិញទៀបជាងតិចបារោញាក្រាតាហានតងរិញវាយនឹងវាយសវណ្ណចូលជួងមួយជួងសងវិញពីខេមិនជួងសងទៅវិញមកអ្នកគួងក៏ពិបាកដាក់អ្នកជួងអានេះទៀបក៏ពិបាកវាយជួងដូចគ្នាហេពិបាកខ្លួនពិបាកជួងលាជួងមកទៅវាយគ្នាទេថាមកជួងទៅអឺបាយមួយអត់ទៅណាទេសវណ្ណមកមកខេវិននឹងគួងយកគួងយកបាយមកទួលព្រូអាយអើយទាត់មួយលុះសូត្រផ្លាច់របស់សវណ្ណអាយអាមួយជើងចូលគួងស្ដាំមួយទៀតផ្ទាស់មួយបាយជើងអត់ទួលតបតបអាយអាខេវិនញុលញុលទីមុខរបស់សវណ្ណមានតែលោកអញ្ញាក្រាបទៅស្ទប់មួយជើងសវណ្ណទៅដល់ចូលអីឡរអាមានអីបាទកន្លោ60មួយដៃជើងដាំគួងជួយបាទសុទ្ធជួយទាស់មួយបែងមួយទួលព្រុសអេយ៉ាហើយមួយដៃទៀតអោមួយជួយស្ដាំគួងត្រឡប់ត្រឡែងគ្នាតបទឹកទី1ល្មមអេយ៉ាតែការប្រកួតថ្ងៃនេះគឺសិតតែជើងខ្លាំងប៉ះគ្នាជូនទៅការបងប្អូនយើងទស្សនាអញ្ចឹងជម្រាបជូនបងប្អូននៅសម្រាប់គូក្រោយវត្តភាពកម្ពុជាថ្មីបាទចាំមើលសម្រាប់គូក្រោយពេជ្រពុតឆៃរទ្ធីបាទពុតឆៃរទ្ធីកម្ពុជាប៉ះជាមួយទៅនឹងកីឡាករថៃបាទកីឡាករថៃមានឈ្មោះថាបាទគឺថាពេជ្រឆៃបាទពេជ្រឆៃរបស់ថៃហើយនឹងពុតឆៃរទ្ធីកម្ពុជាយើងបាទចាំមើលតើការប៉ះគ្នាថ្ងៃនេះគឺល្អកម្រិតណាកាមេរ៉ាគ្នាឯងបានអ
់ទេទៀតនេះបាទចង់ចាំទូស្រត់ទាំងអស់គ្នារវាងសុខសវ័នហើយនឹងសូត្រវ័នណាល្អជាងណាឡើងឡើងវិញជូនទៅកាន់បងប្អូនទស្សនិកជនក៏ដូចជាហ្វេនរបស់យើងដូចជាអ្នកគាំទ្រជាមួយនឹងវិស័យបច្ចុប្បន្នបរានខ្មែររបស់យើងហើយបានដឹងថាជាមួយនឹងកម្មវិធីទី2នៅអូស្ត្រីបៃគេសមិទ្ធរបស់យើងសប្តាហ៍ក្រោយគឺជាសប្តាហ៍វគ្គវគ្គកណ្ដាលផ្លេចប្រាត់បាទជាមួយវគ្គកណ្ដាលផ្លេចប្រាត់របស់យើងដែលមានជាមួយនឹងកីឡាករជើងខ្លាំងបាទជម្រុះ32នាក់សល់តែ4នាក់ទេបាទចឹងការប៉ះគ្នា4នាក់បាទហើយយើងមកលើមកសប្តាហ៍យើងស្វែងរកបាទគេហៅថាអ្នកចាញ់ហើយអ្នកឈ្នះហើយបាទចឹងអ្នកចាញ់នឹងប៉ះអ្នកចាញ់អ្នកឈ្នះនឹងប៉ះអ្នកឈ្នះចឹងយើងមកលើមកសប្តាហ៍សិនបាទយើងមកលើមកសប្តាហ៍សិនបាទយើងចាប់ផ្ដើមចូលដល់វគ្គបាទផ្ដាច់ព្រាត់របស់យើងតែម្ដងនឹងសង្ឃឹមថាជាមួយទៅនឹងជើងខ្លាំងរបស់យើងដែលគាត់តស៊ូជំរុញចម្រាញ់តាំងពី32នាក់បាទរហូតដល់តែ4នាក់ឬក៏បកគួររហូតដល់ខ្លួនឯងខ្លាចទៅជើងឯងប្រចាំរដូវកាលទី4នៃកម្ពុជាជើងឯងទី5នៅអូស្ត្រីបែបនេះបាទយើងមានធនធានខ្លាំងយើងមានបើសង្ឃឹមហើយយើងមានជាមួយនឹងមនសមេតហើយខ្ញុំមកផ្លិចចង់ចង់មាត់មួយកីឡាកររបស់យើងមួយទៀតបាទឥឡូវទឹកទី2ទឹកទី3ទឹកទី2ប្រដាប់លោកខ្មែរគូពិសេសទី3ទឹកទី2គូពិសេសទី3ទឹកទី2កីឡាករបង្គោលក្រហមសុកសវណ្ណបាទកីឡាករបង្គោលខៀវសុខខេវិនបាទប៉ះគ្នាសម្រាប់នៅសប្តាហ៍នេះបាទប៉ះគ្នាល្អមើលមែនតើបាទសិនជាជើងខ្លាំងនេះគ្នាការប្រកួតបាទចូលព្រមបាទឲ្យទទួលកាច់មួយខេវិនទួលព្រុសនៅលើតាពេលើបឡើងវិញមិនឲ្យនៅយូរបាទមួយជើងជើងក្រោតឆ្វេងរបស់សវណ្ណអូបាទគាត់មួយជើងទៀតចាប់បានខេវិនទទួលឆ្វេងស្ដាំរបស់សវណ្ណទទួលឆ្វេងរបស់ស្ដាំមួយទៀតរបស់ខេវិនលោកគ្រូអញ្ញាក្រៅឧបត្ថម្ភបបាយគាត់មួយទៀតរបស់សវណ្ណបតែបតបគ្នាទទួលឆ្វេងស្ដាំផ្ទាស់មួយគំពងស្ដាំមួយសង្គមសងវៃរបស់សវណ្ណខេវិនសងវៃដូចគ្នាចំពោះតាក់ទៅមកចាក់ទៅមកធ្វើអីចេះអត់ធ្វើអីកើតទេអាយ៉ាអូមួយទៀតចំពោះទៅវិញទៅមករបស់ខេវិនផងអាចចំពោះខេវិនឆ្វេងមួយអាយអើយចាំប្លែកគឺគាត់ជើងក្រោមរបស់សវណ្ណខេវិនដើរចូលជួងសវណ្ណមួយជួងសវណ្ណមួយទៀតឱបជាប់ទៅហ្មងកុំឲ្យខេវិនធ្វើអីកើតបាទអាកាដាក់បាញ់អ្នកទៀបប៉ះជាមួយអ្នកខ្ពស់គឺគេធ្វើអញ្ចឹងតបែកមួយអត់ដួលទេសវណ្ណគួររបស់សវណ្ណមួយខេវិនសងវិញបាទអរគុណបងប្អូនយើងយ៉ាងវាក្រោយគូក្រោយយើងពុតឆៅរទីជាមួយទៅនឹងពីឆៃមកពីផៃហើយបាទអូយអពុយដៃខោរបស់សវណ្ណខេវិនដាចូលបន្តជួងទៀតគូទៅវិញទៅមកធ្វើអីមិនកើតទុកអញ្ញាក្រៅបបាយល្មម
ថាអាទិត្យដែលគេហៅថាជើងខ្លាំងនៃការប្រគួតបណ្ដាលនោះលោកពូអូបុធងបាទគាត់ស្វែងមួយហើយអាចចេញលីងជួងខេវិតមួយសងពីសវណ្ណសវណ្ណបោលគប់ចូលដល់ហងបាទទួងហើយអើយបាទទូត្រាបន្តនេះគ្រាន់មួយជើងសវណ្ណហក់ចូលអោបកាច់មើលធ្វើអីចេះបៃជើងគួលព្រូតាពីមែវបាត់ដួលឯងមួយដៃជួងចាប់កាច់គ្រៀកកាច់មួយទៀតទៅអត់ទេអត់ទេមកហើយមិនដួលឯងមកចតុលមែនចតុលណែអ៊ីសុយដុយណាចតុលគេចតុលអុយឆាណែលបាទចប់លើកទី2មេចតុលអុយស្រួយណាចតុលគេចតុលជាប់បាទអញ្ចឹងកុំចិត្តតវ៉ាកុំចិត្តតប៉ែងបាទនេះបងប្អូនពតឆៃរទីជាមួយនឹងពិតឆៃគាត់នឹងត្រៀមនៅក្នុងការប្រកួតបាទក្រុមពេលបន្តិចនេះសម្រាប់គូក្រោយបាទអញ្ចឹងចាំមើលតាពតឆៃរទីរឿងមួយក៏ពីឆៃដែលគាត់ធ្វើបានល្អសម្រាប់គូក្រោយជួបបងប្អូនទស្សនាពីជូនទៅកាន់បងប្អូនទស្សនារបស់គ្នាជាបន្តសម្រាប់ទឹកទី3បន្តិចទៀតនេះជាមួយនឹងគូសូតខេវិនជាមួយនឹងសុខសវណ្ណហើយបងប្អូនយើងបាទថ្ងៃច័ន្ទហ្នឹងគឺតែចូលឆ្នាំ8នេះជន់ជាតិចិនហើយអញ្ចឹងបងប្អូនណាខ្លះតែកូនកាត់ចិនអីបាទជួយគេហៅថាតិចអៀតិចអីផងបាទមានទូខ្វាយមានមន់ខ្វាយវិឆាយហ្នឹងចេះជួយនឹកឃើញដល់ខ្ញុំផងអីចឹងណាតែយ៉ាងណាក៏ដោយសវឹងក៏បើកបោក៏បិសាទគឺសវឹងក៏មកគេហៅថាចូលឆ្នាំចិនអូនាំចិនសវងកម៉ែចូលឆ្នាំកម៉ែកម៉ែក៏សវងទៀតណែយ៉ាងណាក៏ដោយបាទអត់ទូអត់ទៀងកថាខ្សែនៃប្រយ័ត្នប្រយែងមែនទែនបងប្អូនយើងព្រោះថាវាអាចនឹងមានជាមួយនឹងបញ្ហាបាទអានិភ័យច្រើនណាដល់នេះបងយើងតាមត្រឹមជម្រាបជូនបងប្អូនរំលឹកទីទីគេឲ្យបងប្អូនយើងបានដឹងសម្រាប់ពេលខ្លះវាអាចនឹងប៉ះពាល់ដែរបាត់ទៀតសម្រាប់បងប្អូនយើងបាទបងប្អូនខ្លះវិញក៏ប្រាប់ថាចេះបាទចូលឆ្នាំចិននឹងត្រៀមគេហៅថាកាពះត្រៀមពវៀនទុកសិនបងប្អូនហើយខ្ញុំនិយាយរីឆាឬជុកខ្វាយអីបាទខ្ញុំលេបទឹកមាត់ណាបាទលឿនសំណាងដែរអត់ចិត្តទេបាទកុំអីនឹងគេទីអាំងបាវបានហើយ
បាទអរគុណត្រឡប់មកវិញទៀតបាទទឹកទី4បាទនឹងមកដល់ក្នុងពេលបន្តិចទៀតទេបាទទៅបាទទឹកទី3បាទទឹកទី3បាទការប្រកួតរបស់យើងបាទ scan out now ដល់ទីមកគូពិសេសទី3ទឹកទី3គូពិសេសទី3ទឹកទី3សម្រាប់គូពិសេសទី3របស់យើងសុកសវណ្ណមង្គលក្រហមមង្គលខៀវសោធេវិនមួយដៃជួយស្វៃមួយដៃរបស់សវណ្ណចូលកញ្ចប់មកល្អមែនទេធ្វើអីចេះទេគូនេះបាទបបាក់វាយគាត់ក៏គូឲ្យទៀបចឹងបបាក់វាយទីបាទកពុះកពររៀងរូវឲ្យដូចគ្នាមើលល្អមើលណាសវណ្ណគាត់មកជើងបាទអោមួយកាច់គ្រៀមមកហូបទឹក3អីជពងមួយសងទៅវិញទៅមករបស់សវណ្ណខ្វិនចាប់កាច់គ្រៀមមួយអោជពងសាប់តិចតិចបាទលោកគ្រូឲ្យឈប់បាទលេងលេងបាទមុខបាទមួយដៃជពងមួយល្អមែនទេរបស់សវណ្ណអាយអើយធ្វើអីចេះសវណ្ណខ្វិនក៏លន់លោះបាទសាក់ល្អមែនទេខ្វិនសាក់លោកគ្រូគួនអ៊ីនទៀតបាទមួយដៃពីរដៃរបស់សវណ្ណគាត់មួយល្អមែនទេកាត់ចានរបស់ខេវិនអោចូលចាក់ឈួងទៅវិញទៅមកបាទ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 មើលទៅថាវាយទៅរួចមិនរួចលោកគ្រូញ៉ាកដាលឲ្យឈប់លៀងកាត់ចានមួយមួយដៃខោឆ្វេងល្អមែនទេសវណ្ណសងវិញអាយ៉ាខាងជើងវិញអាយយមួយដៃរបស់សវណ្ណចូលទៀតហើយចំពោះរបស់ខេវិនមួយចំពោះសវណ្ណសងខ្ទាស់ជាប់គូមួយទៀតគួងសងទៅវិញទៅមករំនៀលសវណ្ណហ៊ានទៀតតចើតតិចគួងមួយឯកាចើតឲ្យគួងបាទអាយ៉ាល្អមែនទែនសវណ្ណស្ដាយបាទស្ដាយកពស់ហើយកំវាយល្អមែនទែនសវណ្ណនេះខេវិនក៏មិនអន់ដែរមិនមែនថាគួអត់អីទេបាទតាត់មួយទៀតចូលបន្តទៀតខេវិនគួងមួយទៀតបាទល្អមែនទែនអោមួយតតកាប់ចានមួយទៀតរបស់ខេវិនអីអាសវណ្ណចង់លឺបាទចាំមើលតតមួយដៃជួងមួយទៀតតែទៅទាំងដៃទៅទាំងជួងទៅទាំងកែងជួងយកជួងយករបស់ខេវិនអាយ៉ាបាទតតចំកន្លែងនៃរបូតតឡោកបែកລະບົດຕະຫຼောက်ໄປເຮົາແກ່ວ່າລະບົດຕະຫຼောက်ຕ້ອງຕະໄປຫັ້ນວ່າຈັ່ງຕ້ອງປະຍັດທີ່ວ່າຈອງເຖີຈອບວ່າບ້ອງບູຈັ່ງສໍາລັບຜູ້ກ້ອງນີ້ຄືກະລາກໍຈັ່ງຄາຄູດຊາຍລະທີຢູ່ໃນນັກພິດຊາຍគាត់ណធ្វើការប៉ះគ្នាបងប្អូនត្រៀមទស្សនាឥឡូវនេះឲ្យសូតខេវិនចងនេះសិនមកចប់ទឹកទី3ល្មមបាទបាទមើលរូប
ភាពយឺតយឺតល្អមែនទេបាទបាទបន្តការប្រកួតសម្រាប់គូរបស់យើងជាបន្តបាទបន្តពីចងតឡោហើយដូចជារៀងមានកម្លាំងទេយាយចគួងទៅវិញទៅមកចគួងចាក់ចូលដូចគ្នាចគួងរបស់សវណ្ណចគួងសរបស់ខេវិនវិញអាយ៉ាមិនណយទេទាំងពីរនេះបាទតាត់កាប់ចានរបស់សវណ្ណសងតែអត់ត្រូវគោដៅគាត់សងវិញតាត់មួយកាប់ចាននេះតាត់អូយអើយអត់អីអូយไปไปเต้นกับผมเป็นจู่ไอ้ถ้าทำมาสั้นกับผมรอดก็หายเอ้ยโอ้โหตาตักลำบ้องហើយនឹងថៃពុតខែរាធីជាមួយទៅនឹងភិតថៃបាទត្រៀមទស្សនារងគ្នាក្នុងពេលបន្តិចនេះThank you.
ដែលទឹកចេញក្រៅបាទដែលឲ្យទឹកចេញក្រៅប្រដាប់ពលខ្មែរគូពិសេសទី3ពិសេសទី3ទី4ដល់ទី4កីឡាករបង្គោលក្រហមសុខសវណ្ណកីឡាករបង្គោលខៀវសុខសវណ្ណបាទទស្សនាបន្តទៀតបាទមិញចង់ទឹកទី3មិញគឺល្អមែនដែរបងប្អូនយើងកំពុងតែហូហើយតាត់មួយទៀតរាក់សងវិញអាយ៉ាបាទតទៅទៀតបាទមួយនេះសុខសវណ្ណគាត់ចំកន្លែងល្អមែនទេមកជឿគាត់វិញតែមិនអីបាទសវណ្ណគាត់ត្រមមិនអីមួយដៃរបស់សវណ្ណសងពីសវណ្ណជួងសវណ្ណមួយអូអេអាយ៉ាមិនធម្មតាទេបាទពុកកាមេរ៉ានោះសោះតោងវិញស្ដាប់អួយអាចព្រាកតទៅទៀតអីអើយចំពោះទៅវិញទៅមកដូចនេះចាប់បានអាយ៉ាលោកគ្រូញ៉ាក្រាំបាច់ទៀតបាទទូស្រីកជុកក៏ស្រេចហូរដល់វ៉ៃរ៉ូវ៉ៃរ៉ូចំពោះឆ្វេងស្រាំរបស់អេខេវិនបាទទូស្នាបន្តទៀតតោះកាប់ចានមួយល្អមែនដែរមកពីសវណ្ណអីយ៉ាអូយឡាល់ដេបាទសវណ្ណមិញមកមកចំហរមងបាទកៅឆ្វេងមួយរបស់ខេវិនសវណ្ណដើរចូលសັບលុបទេមុខជួងឆ្វេងស្ងាត់ទៅវិញទៅមកងក់ដូចមិនសិនទេអីយ៉ាអូមែនដែរដៃស្នាមរបស់សវណ្ណសវណ្ណចូលមួយអូយអូយដួលព្រូលឺសូដល់ផ្លាប់បាទអត់ទៅទៀតតួតមួយនេះរបស់សវណ្ណចាប់ជើងបានពីខេវិនអីអើយបាទទៀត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 តួតមួយនេះរបស់សវណ្ណជួងមួយសងវិញរបស់ខេវិនជួងសងទៅវិញមកអាយអើយយ៉ាងម៉េចអីខេវិនតើមើលខេវិនគាត់ទ្រាំទ្រទៅនឹងរន្ទះជើងរបស់សវណ្ណបានឬក៏យ៉ាងណាអាយ៉ាគង់ចំបោះរបស់សវណ្ណដូចជាកំហមហើយតាត់មួយតែខុសទៀតកាប់ចានមិនចាប់ជើងមកពីសវណ្ណអប់មួយដួងរੂអីអានេះនៀលអាយ៉ាអេបាទមកមកនេះណាអូហ៊ឺអត់ទៅអេអាអូចាប់ជើងមករបស់សវណ្ណកាច់មួយដួងរੂអីអាអីយ៉ូហេរមមែនដែរមកទៀតអូខូនយើងស្រែកឲ្យរត់ថាដែរហ៊ឺមួយដែររបស់សវណ្ណចំកញ្ចក់បត់អប់គប់រេញបានអាយ៉ាលេងលេងដែរចាប់ទឹកទី4រៀបរយជក់ចិត្តផងលឿនលឿនណាអ្នកបងប្អូនយើងមកទស្សនាឡើងពេញនឹងទៀតហើយបាទចាំបងប្អូនយើងទៅបានមកទស្សនាទេសូមជួយមកទស្សនារបស់គ្នាថ្ងៃនេះចង់ជម្រាបរំលឹកឡើងវិញសប្តាហ៍ក្រោយគឺជាសប្តាហ៍វគ្គពាក់កណ្ដាលផ្លេចព្រាត់បាទជាសប្តាហ៍វគ្គពាក់កណ្ដាលផ្លេចព្រាត់ដែលជាមួយទៅនឹងជើងខ្លាំងទៅ4របស់យើងបាទនឹងធ្វើការប៉ះគ្នានៅការប្រកួតរបស់យើងផងដែរបាទអញ្ចឹងយើងសប្តាហ៍ក្រោយវគ្គពាក់កណ្ដាលផ្លេចព្រាត់ចាំបន្តពីវគ្គសិក្សាពេញព្រត់យើងដល់ការប្រកួតធម្មតាមួយសប្តាហ៍ទៀតបាទហើយចាំដល់រំលងដល់សប្តាហ៍ក្រោយមួយទៀតគឺយើងនឹងធ្វើការប្រកួតជាមួយទៅនឹងវគ្គផ្លេចព្រត់តែម្ដង
បាទចាំមើលចាំត្រៀមថាទស្សនាថាទាំងអស់គ្នាថាតើវគ្គវគ្គផ្ដាច់ព្រាត់វគ្គសក្តានុពលព្រាត់ល្អមើលកម្រិតណាបាទជើងខ្លាំងរបស់យើងបងប្អូនយើងត្រៀមដល់ណាទស្សនាទាំងអស់គ្នាយ៉ាងយកចិត្តទុកដាក់មកចាស់ពីរង្វាន់ $4,000ចាំមើលថាបានទៅលើកីឡាករមួយណាបន្តទៀតបងប្អូនណាស្ដាប់ទឹកទី5ជាទឹកបញ្ចប់សម្រាប់គោលពិសេសទី3របស់យើងបាទវាសុខសុខហើយនឹងសុខភាពមិនសាក់វិញខ្លួនល្អមែនទេไฮเฮาจะเทศไซเอาទឹកទី3ទឹកទី3ទឹកទី5ជាទឹកប្រៃប្រររវាងកលាករបង្គោលក្រហមសុកសវណ្ណជាមួយនឹងកលាករបង្គោលខៀវសុតខេវិនបាទចាំមើលដល់ទឹកទី5នេះក៏ធ្វើបានល្អអត់ទេអាយ៉ាមួយជើងល្អមែនតើរបស់សវណ្ណខេវិនបាទកាប់មួយទៀតសវណ្ណដល់ចូលថែមមួយជើងមួយដៃជុំចុកមកជួងសងវិញខេវិនតោះវិញសវណ្ណបានជួងលេងលេងតិចតិចថាថាពីខេវិនបាទបន្តទៀតអាយ៉ាកាប់មួយល្អមែនដែរអោមួយហែមអុយអូយល្អណាស់ទៅទៀតកាប់ចានមួយធាក់កងមួយអុយតែគេហៅថាតើហើយមកវិញមួយដៃល្អមែនទេរបស់សុវណ្ណអាយ៉ាកញ្ចប់មុខល្អមែនទេមិនទៅខ្ចាយហ្មងយ៉ាមួយដៃនេះគឺចូលចិត្ត80គីឡូហើយបាទធំណាស់ចាំគោដៅល្អមែនទែនមើលមើលសវណ្ណឬមួយក៏ខេវិនបាទទឹក5ទៅហើយវាយនេះអាវុធទៀតចាប់បាត់ទៅមួយអីអើយល្អមែនទែនណាបាទសវណ្ណលេងល្អបាទ
សុំសរសើរបាទកុំតែហៀងទៀតតិចទេរួមរួមនឹងខេវិនសងល់បោះសវណ្ណហ្នឹងកាច់មួយទៀតមែនអាកាច់កាច់ហ្នឹងចង់បាក់កណាបងប្អូនអឺបាទស្នាបន្តទៀតអ្នកកដាផ្លូវទឹកទី5ហើយបាទចាប់តាំងទី5ទៀតហើយមិនអើចង់ទឹកវិញនេះហឹងសោញយមែនអោកាច់គ្រាមួយបន្តជួងផងទៅវិញទៅមកជួងផងទៅទៀតបាទសវណ្ណឯហ្នឹងសុនជីវិតបាទនេះទេតតមួយពីសវណ្ណចូលទៀតជួងសោជីវិតមកកិច្ចយកហ្មងបងប្អូននេះអីយ៉ាជួងទៅវិញទៅមកអាយ៉ាចង់លេងគ្នាអេមកគាត់មួយរបស់សវណ្ណសងវិញបាទសងទៅវិញទៅមកដូចគ្នាវាយថយវាយថយទៅយាយព្រោះថាសវណ្ណហៀងទៀងជាងខេវិននឹងអាចប្របាងការធ្វើបាទមកយាយអើចង់អស់ដូចគ្នាហើយអោះវ៉ៃបាទចាត់ចង់ទឹកនេះរៀងអស់ដូចគ្នាអញ្ចឹងនេះអាគេថាអេយ៉ាចាប់ទឹកទី5ល្មមអរគុណណាស់ចង់សវណ្ណទាំងខេវិនធ្វើឲ្យបងប្អូនទស្សនាបានប្រឹមទឹកពេញល្មមវាសិតតែស្បែកជើងបាទមកទស្សនានៅគូក្រោយបងប្អូននៅមើលតាគូណាមួយណាដែលជាអ្នកទទួលបានជ័យជំនះណាបងប្អូនកូនក្រុមហ៊ុនដែលក៏សុខសុវត្ថិទទួលបានទីនេះWe'll be right back.
ិភាពអន្តរជាតិកម្ពុជាថៃអញ្ញាតាលោកហ៊ុនសែនឯងចាប់ក្រុមទី1លោករេមរតចាប់ក្រុមទី2លោកតាក់ឡៃចាប់ក្រុមទី3លោករីសច្ចាចាប់ក្រុមទី4លោកហាសំរិទ្ធនិងចាប់ក្រុមទី5លោកពីយ៉ាប្រកួតលក្ខណៈមិត្តភាពអន្តរជាតិ
ីកម្ពុជាថៃមុននឹងចូលជាមួយនឹងការប្រកួតក៏ចូលចិត្តដែរលោកអ្នកកំពុងតែទៅចាំឆ្នាំសម្រាប់គុនទៅដល់ម្ចាស់ក្រុមហ៊ុនធំនៃកម្ពុជាអង្គរទៅដល់ស៊ីម៉ង់គ្រីស៊ីមិនរឹងមាំគង់វង្សជាបំបែកទី2បំអកាសាយទៅច្បងហេសបោលច្បាលអកាសទេប្រែប្រួលញឹកញាប់ទី2បន្ទាប់ពណ៌បៃតងសាខាឧបត្ថម្ភដោយទឹកបរិសុទ្ធលីយ៉ុងបរិសុទ្ធជីវិតសក្លាអេនតាស៊ីជាផ្នែករោគជាប្រភេទស្រាប់តំបានចាត់បន្ទោសក្នុងប្រភេទប្រើអេនតាស៊ីបេត500ក្នុងទឹកប្រូន1ក្រម1ដងហើយថ្ងៃនេះលោកអ្នកទំលាក់ប្រូនហើយទៅនៅសារ៉ាឧបត្ថម្ភជាចុករួយគុណដោយប្រើសារ៉ាជាថ្នាក់បានកូនពីស្រុកអាមេរិកសារ៉ានេះអូទីកាបាំងជាចុករួយតាមសេចក្តីនិតដងនេះអូទីកាបាំងហ្វមលើមុខព្រមលោកមុខសម្អាតទៅមុខសារជាចម្រាញ់ជ័យពីធម្មជាតិលោករសេនកញ្ញាសូមសំឡេងស្វាគមន៍ពុទ្ធមេត្រាកូនតាពីមកកាន់សំវៀនខេស៊ីម៉ាបងពូក្រហមអេឡង់កោមានអាយុ27ឆ្នាំទទួលគុណ70ទម្ងន់67គីឡូក្រាមមានសម្បត្តិនៅភូមិព្រៃដីភូមិព្រៃកតែសុខភាពលឿនខែកណ្ដាលប្រពន្ធបានចំនួន117ដងឆ្នាំ84ចាក់30និងស្មើ3វត្តគុករូនតាមរបៀបគ្រប់លក្ខខណ្ឌរូបបង្ហាត់លំដាប់នេះមកពីកាប់ពុកស្រីហ៊ុនផូសែនជេលោកប្រសិទ្ធិនិកាសំដែងរបស់ស្រួលអ្នកនិងគុនខ្មែរមកពីខេត្តកណ្ដាលបូឆៃភីបងប្អូនពីពេលកោមានកម្ពស់ 55 ទៅ 67 គីឡូក្រាមមកពីប្រាជ្ញាឆៃប្រពន្ធបានចំនួន100ដងចំនួន75ចំនួន25ប្រពន្ធជំនះសំដៅធ្វើគ្រប់គ្រងតាមរបៀបក្រុមប្រពន្ធរូបបង្ហាញលោកលោកចំប៉ាឆៃមកពីក្លឹបលោកចំប៉ាឆៃលោកសិស្សនិកាសំខាន់របស់ស្គាល់កីឡាករមកពីប្រារិទ្ធិជាថៃពីឆៃបងប្អូនទស្សនិកជនក៏ដូចជាแฟนរបស់យើងមកទស្សនាបន្តទៀតសម្រាប់ការប្រកួតរបស់យើងទៅគូទី4ជាមួយនឹងគូមិត្តភាពកម្ពុជាថៃបានកាមេរ៉ានេះណាកាលាក៏បង្គោលក្រហមពុតឆៃរទ្ធីមក
វ័យ27ឆ្នាំកពស់ 1.70 ចំនួន 67 គីឡូក្រាមស្រុកកណ្ដាលនៅក្នុងភូមិពេជ្រក្ដីភូមិពេជ្រសែនស្រុកពញាឬខេត្តកណ្ដាលគួតបំរត់17ដងឈ្នះ84ដងចាញ់30ដងបាទចាញ់ច្រើនផងស្មើ3ដងប្រកួតចុងក្រោយជាមួយកីឡាករថៃក្នុងប្រកបឈ្នះបន្ទូលសង្គមគ្រូតាមរបៀបរំលឹកគ្រូលោកគ្រូបង្វឹកក៏លោកននរិទ្ធស្ថិតនៅក្នុងសមាគមក្លឹបពុទ្ធសរីវង្សខណ្ឌពោធិ៍សែនជ័យបង្គុលខៀវកីឡាករភិកឆៃប្រទេសថៃវ័យ25ឆ្នាំកម្ពស់175ចំនួន67គីឡូក្រាមប្រកួតបាន100ដងជំនះ75ដងចាញ់25ដងស្មើ0មិនដែលស្មើសោះល្មងនិយាយទៅចិត្តចាញ់ហើយជំនះអត់បានបង្គំគ្រូតាមរបៀបព្រមមក4លោកគ្រូបង្វឹកក៏លោកគ្រូលោកចំប៉ាក់ឆៃស្ថិតនៅក្នុងសមាគមក្លឹបលោកចំប៉ាក់ឆៃតែម្ដងអ៊ីតឆៃជាមួយទៅនឹងពុតឆៃរធីតែមើលពុតឆៃរធីឬក៏ពីតឆៃកាប៉ាគ្នាថ្ងៃនេះបាទចាំមើលថាតើកម្ពុជាយើងធ្វើបានល្អកម្រិតណាជាមួយនឹងការប្រកួតចាប់ដល់រៀបប្រុងព្រៀងពួនប្រដាប់ខ្មែរគុំមិនមានអន្តរជាតិតាមយុទ្ធសាស្ត្រទឹកមួយរួមរាងមួយមកទស្សនាបន្តពុតឆៃរធីមង្គលក្រហមមង្គលខៀវភិតឆៃមកពីប្រទេសថៃបាទបងប្អូនយើងទស្សនាទាំងអស់គ្នាក៏ព្រិចព្រៃអស់បាទជាមួយនឹងគូពិសេសកម្ពុជាថៃរបស់យើងកតារទេយើងខ្លាំងរបស់យើងបាទសារកាប៉ះគ្រាថ្ងៃនេះយើងមើលពីថៃសង្កត់ចៃមកពីប្រទេសថៃធ្វើបានល្អកម្រិតណាជាមួយនឹងពុទ្ធការទេបងប្អូនដល់ទី1ណាស់ឡើយការទីតុងគ្រាលេងលេងសិនណាអោខកហើយដើរចូលមុខស្អាតហ្មងគាត់ជើងក្រៅមួយអីហាទៅឆៃនេះមកកលងត្រូវហ្មងមិនសមជាអ្នកកលាបដាលផងមកសមតែជាតារាគាត់នៃមុខឡើងចេញញញបងប្អូនគាត់មួយមុខឆៃនេះកែងបាត់មួយរបស់ពេជ្រឆៃអីយ៉ាអ
ចលើមួយមួយលេងលេងសិនខោមួយខោអីយយគួរមួយរបស់មុតខារទីទីអាយអាអាចារ្យមួយគួរមួយជាខារទីអាយអាមិនខៃសោះមួយដៃមុតខារទីទួតមួយទៀតចាប់ជើងអលោះចេញបានមុតខារទីសម្រុកចូលគួរទៀតដៃមួយរបស់ភិថៃមុតខារទីធ្វើមិនចូលរយៈមួយទៀតរបស់ភិថៃរយៈមួយទៀតអាយាចាប់ទឹកទី1អេរមែនតើអាយាចាំមើលមុតខារទីធ្វើបានអស់កម្លាំងណាបងប្អូនដល់ទស្សនិកជនរបស់យើងកំពុងមកទស្សនាចរន្តមែនតើហើយណាដល់គូពិសេសលើកណាក៏មិនងាយចូលអង្គុយដែរពុតខារទីកាត់ចាមួយទៀតកាត់ចាមួយទៀតហាក់មួយទៀតរបស់រទីហាក់មួយដៃមួយទៀតរបស់រទីគួងមួយទៀតតោងគួងវិញពីពីថៃអាយ៉ាព្រៀមពុ
ន្តែនាធីម្លេះធ្លាក់ដល់ណាកាត់ចានសងវិញអាយ៉ាកាត់ចានមួយទៀតអាយអើយក្បាច់ពិសេសហើយផងថៃអាចំពោះហោះមួយរបស់ពុទ្ធថៃចំពោះសងវិញរបស់ពុទ្ធថៃអោពេលក៏មិនមកអាយអើយលោកអាញាក្តាមបាយតាន់អាយអូតែអានោះលោមើលអាយអើយអត់កាប់ចានផងមួយទៀតមួយដែររបស់ពុទ្ធថៃចំពោះពុទ្ធថៃគួងតំពីពិថៃគួងពីពិថៃមកនេះអាយ៉ាក៏មែនដែរឡាចាពុទ្ធថៃរទីអាយអើយមួយជើងនេះអាយអើយល្អមែនដែរដាវចូលពីពិថៃក៏ហៅលោកជីអីពុទ្ធថៃរទីក៏មិនអន់ដែរបាត់ស្ទាត់ចំកន្លែងនឹងទៀតមកឲ្យខ្លាំងមួយដៃខរររទីគួងមិនអប់អាយអើយគួងមួយរបស់ពិថៃគួងមួយនេះអង្គទួតអេយ៉ាលើកអាមួយសិនអាយ៉ាបងប្អូនថតមួយទៀតចង់កន្លែងជិះទាត់ចូលក្រុមហីហេហេនរតិបងខោមួយនេះកាត់មួយទៀតចាក់ជួងមួយពីពិថៃជួងរតិសងជួងຕົកគ្នាពងពិតໄຂໄຂជឿមិនតួតមួយរបស់ពិតໄຂໄຂអាកាប់មួយរបស់រទីតួតមួយរបស់រទីកាត់ខោមួយរបស់ពិតໄຂអូយកៃមួយល្អមែនទេរបស់រទីអាយអើយអាយាកាត់វិញតាមមួយសិនប្រុសេមួយរបស់រទីតួតមួយរបស់រទីអាយហាមិនអាយតួតជើងក្រោមមួយរបស់រទីធាក់មួយពីឆៃពងហឺមើលសិនតែចូលកន្លែងណាសំអាយហាវៃស្ដាមមួយតួតរបស់ពីឆៃមួយទៀតរទីកន្ទ្រូលចូលហើយមួយដៃរបស់រទីអត់ខែកែងមួយជួងមួយទៀតជួងទៅវិញទៅមកអាយអូតែមិនធម្មតាណាចាប់តទី2ហ៊ូហ៊ូបាទលមែនដែរតកលាកោវាយគ្នារហូតដល់គ្រូអញ្ញាក្តាររបស់ខ្សែមួយជើងมาล้อแมนแดนมาตอนโคนะล้อนะตะปีเนี่ยนี่มาพี่ชายก็บานคนชายตรงนี้ก็ล้อมาโมโมตุสเนี่ยไปจนมาเยิงคุยเล่นตัวไปแมนลูกเชิงร้อยបងប្អូនត្រៀមទស្សនាបន្តក្រុមទី3
បាទមើលថាកាពុតឆៃរទីជឿណាបានល្អក្រឹតណាជាមួយនឹងពិតឆៃចាំមើលទូកណាដល់រូបភាពយឺតយឺតបន្តិចបាទមកថារទីជាមួយនឹងមិត្តថៃអាយ៉ាល្អមែនដែរតួពុតថារទីណាតួមួយណាអូមែនដែរបាទដល់ទឹកជិះក្រៅសខាណៅទឹកទី3ហើយគំនិតពុំមិនមានអន្តរជាតិតាមយថាយទឹកRound 3 ประชาธิปไตยครองกัมพูชาบงคลเพียวพิชัยไทยแลนด์อายาตักที่2ไม่นันพาวนะจะเบอร์ตัก3นี่บ้าน1นาบกตอด1របស់พิชัยจกกระเป๊ะคู่ទៀតนะเอ้ไอ้ยาไอ้ยา1ไก่มานี่เออ3 4 1ไก่ขาวหล่อแม่นแท้7 8 9 10ไอ้ยา1ไก่แม่นนี่จะมือคณะกรรมการนี่มือได้จะถ่ายมั้ยมั้ยอ่ะនឹងជាថែមបាទចាំមើលរូបភាពយឺតៗបន្តិចសិនបាទមិញដូចជាមកក្រោយហើយគាត់ដាក់ថែមយកថែមយកអីយ៉ាចាំខ្លែងនេះនេះមកបងប្អូននេះដាក់ចូលយកចូលយកអេហើយមើលអមកចាប់ជួយណាអរគុណណាបងប្អូននេះនេះតែទៅចង់កឲ្យពុតឲ្យទៀតពូមកអស់ទៅឡើងចាំកន្លែងជឿបាទសូមជម្រាបជូនផងដែរបាញ់នេះគឺជាកំហុសដោយចេតនាបាទញាមដាល់គាត់ស្រេចតែ stop ហើយគាត់តែកណ្ដាលកគ្រូគៀវគាត់នៅតែមានចេតនាដើម្បីរំលោភគាត់ជាការប្រគួតដូច្នេះអ្នកអង្គការយើងខ្ញុំត្រូវតែធ្វើតាមច្បាប់របស់សំណុំ
មកចឹងជាលទ្ធផលបាទពុទ្ធឆាយរទ្ធីបាទជាអ្នកទទួលបានជ័យជំនះហើយបាទទុកមិនចង់រួចទេបាទពីក្រោយអូបាយឈាមខ្លាចបាទមួយកែបាទអូនឆាយទីបាទទីនេះដោយកីឡាករកងគោកយុវប្រពន្ធកងលក្ខណៈទីនេះក្នុងទឹកទី3បាទចង់ចាប់បដោបាទអរគុណណាស់អញ្ចឹងត្រូវហើយចាំកណ្ដាលអញ្ចឹងក៏ទីគួយចូលយកសោមគូទៀតមិនទៅអីហ៎បានមកគូទៀតជូនបងប្អូនទស្សនាបាទមកគូក្រោយនេះគឺវាយគេថាជំរុញជើងខ្លាំងបាទគូពិសេសចុងក្រោយបងប្អូនរៀបទស្សនាបន្តបងប្អូនក្រុមប្រាក់ភិរមជាមួយកីឡាករអេពិសីបាទកូនរបស់លោកគ្រូអេវធំចំកលែងហើយស្ដាយដែរមិនមែនពុទ្ធារទីចំកលែងគឺតើបើមើលនេះអេពិសីអេពិសីនេះកូនរបស់លោកអេវិធមកគោះមកបាទយ៉ាងត្រង់ទី3ទស្សនាបន្តបាទចរាប់គូសម្រាប់ជាមួយនឹងគូពិសេសចុងក្រោយបាទកីឡាករបង្គុលក្រហមប្រាក់ភិរមអេពិសីបង្គុលខៀវបាទតបផ្ដើមគ្រូបាទគ្រប់គុណគ្រូមកពីកីឡាករបង្គោលក្រុមកីឡាករ
ប្រតិរុមកពីកន្លែងណាដែលយកយកទៅខាងខាងទៅបង្គោលយើងឡានអេវីសៃមកពីណាកីឡាប្រដាល់អេវីហោកីឡាគូនេះប្រពន្ធក្នុងប្រភេទមុន54គីឡូក្រាមបាទអញ្ចឹងបងប្អូនទស្សនាបាទប្រតិរុមបាទប្រតិរុមបង្គោលកោះហប៉ះគ្នាត្រៃនេះប្រតិរុមគឺស្ថិតនៅក្នុងសមាគមបាទហៅថាយុវៈវាសបើខណ្ឌច្បារអំពើបាទអេពិសីនេះគឺនៅក្នុងអេពុថងកាឡាបាទប្រកួត54គីឡូបាទចាំមើល APC ហ្នឹងជើងវែងដៃវែងល្អមើលភិរមគាត់ធ្វើបានល្អប៉ុណ្ណាទេចាំមើល APC មួយជើងហើយរបាយតាមបាយចាប់ប្រងទីមទីមសោទីមទីមប្រងពីប្រកួតប្រដាប់ខ្ញុំមកពុះសិនចុះក្រោយទឹកទី1បាទគូពិសេសចុងក្រោយទឹកទី1 54គីឡូក្រាមអេយ៉ាប្រាក់ភិរមបង្គោលក្រហមអេពិសេសបង្គោលខៀវអាយ៉ាអេអើយតតអីអើយវាល្អមែនតើមួយជើងចូលប្រចាំគាត់មកកាត់កាត់ចានចូលប្រចាំកអេយ៉ាមួយដៃរបស់ភិសេសវត្តមួយរបស់ភិរមភិរមតមួយទៀតមួយដៃរបស់ភិរមមួយដៃរបស់ភិរមជួងមួយដៃរបស់ភិរមទៀតដាច់មួយរបស់ពិស័យអេយ៉ាបាទរដ្ឋនាលរបស់លោកអេពុថងហើយទាំងអស់មកបងប្អូនកូនចៅគាត់ទាំងអស់របស់ហ្នឹងនេះបាទគេហៅថាសត្វតានៈខ្លាំងខ្លាំងណាកូនចៅគាត់អេយ៉ាណូតអេដើមមើលនេះនេះបាទពិស័យកោចូលមួយបបអាយបបបបគួងមួយថៃមួយដែររបស់ភិរមភិរមតាត់ជាមួយពិសីតាត់កាត់ចានមួយរបស់ពិសីដាល់ចូលរបស់ពិសីភិរមនៅទៅវាយថៅមួយដែរស្នាមរបស់ពិសីអេភិរមបាទយ៉ាស្នាមថ្មីមួយដែររបស់ពិសីខោរបស់ភិរមទទួលផងវិញអាយ៉ាមួយរបស់ភិរមអាយ៉ាហៅមួយភិរមផងមួយទៀតអាយូយល្អមែនតើនេះចាប់ទឹកទី1អាយ៉ាអូយពីរដៃបីដៃចង់ណាស់គោដើរនិយាយមើលកីឡាករអត់មានលក្ខបច្ចេកទេសទេតាវាយចេញមកតាអស់ពីចិត្តហ្នឹងអស់ខ្លួនចឹងអមើលចឹងហ្នឹងអីហ៎តើវាយអមើលចឹងបន្តទៀតយើងគួតតែ3ទឹកទេមើលមើលពិសីធ្វើបានល្អកម្រិតណាបាទអ្នកឲ្យទឹកហ្នឹងគឺចឹងណាគួរឲ្យទៅគាត់ទៅមកអ្នកឲ្យទឹកគេច្រើនតាមគំនិតគូសិក្រោយទឹកទី2ហាទឹកទី2អាយ៉ាអេពិសីអត់មួយរៀតជាមួយនឹងកឡាករបង្គោលក្រហមប្រាក់ភិរម
ិសេដើរចូលធាក់មួយព្រមបោកទៅក្រាស់តាត់មួយនេះអត់តងគួងអើយអាយ៉ាចាប់គួងទៅវិញទៅមកព្រមសត្វជុកគួងមួយព្រមពិសេគួងព្រមផងអាយ៉ាមកគួងមួយអើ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 យគួងមួយផងទៅវិញទៅមកអីក៏រចឹងមកខានអីអាយ៉ាមកវាយនេះមកទៅវាយអត់មានលាក់ទេបាទចូលវាយយកវាយយកអូដាក់យកដាក់យកហ្មងអូគេវាយលហូតអូអូគេមកអីមិនតែចឹងចឹងល្អចាំមើលប្រាក់ភិរមអាចទ្រាំទ្រនៅរន្ទះជើងកំដាប់ដៃរបស់អេពិសីបានយ៉ាងណាតែគាត់ថាភិរមគាត់ដាក់ចំគោដៅច្រើនណាបងប្អូនណាមកខ្ពស់ពេកបាទយកខ្ពស់ពេកហើយមកចាំមើលទឹកទី3យកទឹកបញ្ចប់នេះបាទអូគឺល្អមកអឺល្អមែនតើមកសម្រាប់គូនេះមកចាំមើលយើងមើលទឹកបញ្ចប់បាទទឹកទី3មកល្អមើលកម្រិតណាជិះបន្តទៀតមើល ABC ឬមួយក៏ ABC ឬមួយក៏នៃប្រាក់ភិរមបាទយកទៅទីក្រៅហើយទៅទីក្រៅប្រដៅមកគូទីក្រៅទឹកទី3ទឹកឯកោអាទៅណាបន្តអាយូអាយូពិសីຕົកចូលតែម្ដងមកលេខទឹកទី3ឲ្យទឹកបញ្ចប់ហើយអត់ឲ្យព្រមទៅណារួយអើអូយវ៉ាព្រមចាំមើលធឿនគួងមួយរបស់ពិសីអាយ៉ាគួងមួយលាតតបអេអេយ៉ាអាយ៉ាឈាមមករែបាយចំងនោះអរអរេអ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 ីយ៉ៃពិសីលេចគួងគួងរបស់ពីរុំវិញពិសីដាក់ទៅគួងអាយ៉ាអូអេយ៉ាយ៉ាយ៉ាអេតបឡនដែរនេះអត់ណាធ្វើម៉េចអឺអូខេល្អអាយអូចាំតែមុខល្អមែនតើអាយ៉ាយ៉ាមកយ៉ៃអេមកមកគ្រាហើយទីរញ៉ៃអូយអាយ៉ាវល់មកហើយពិសីវល់មកហើយព្រមព្រមទៅមួយកែងបានល្អមែនតើ
ចាំមើលមើលណាចាំមើលតាគូនេះមួយណាទទួលបានជ័យជំនះល្អមែនទេអើបាទអត្ថាធិប្បាយសឹងមិនតាន់បងប្អូនលឿនល្អម្លឹងតាំងពីសេយ៉ាងភិរមជើងខ្លាំងដូចគ្នាអើអើបាទឥឡូវចាំមើលថាតើគូរបស់យើងបាទមួយណាទទួលបានជ័យជំនះហេស្រាប់បាត់សផលហ្នឹងបងប្អូនតាតាមើលគូនេះបងកោគៀវជាឡាអីអីពីសៃអ្នកជាឡាកំពុងរបស់ដល់បាទអរគុណណាបងប្អូនបាទរិះសាតាពេលវេលានៃកម្មវិធីពីសៃរបស់យើងក៏ជាមកដល់វេបបញ្ចប់ហើយអរគុណស្រាប់កត្តាទស្សនាទាំងអស់គ្នាអាចជាស្រ័យបើសិនជាមានពាក្យពេចន៍លោកខខបកាណាមិនសំរុងការអធិប្បាយនឹងពេលវេលាកម្មវិធីស្រ័យមួយក្រុមការងាររបស់យើងរួមជាមួយខ្ញុំបាទពូម៉ាអាចជាស្រ័យផងដែរជួបគ្នានៅសប្តាហ៍ក្រោយគឺជាសប្តាហ៍វគ្គពាក់កណ្ដាលដាច់ព្រាត់នៃការប្រកួតជើងឯក Casement បាទអរគុណជម្រាបលា